ចាយើងងាកទៅមើលនៅព័ត៌មានមួយទៀតដែលក្រុមហ៊ុន Hibbling Global កម្ពុជាចាគឺបានបើកវគ្គបណ្ដុះបណ្ដាលសាកលវិទ្យាល័យ Hibbol លើកទី4ចាស្របតាមបេសកកម្មរបស់ក្រុមអ្នកដឹកនាំរបស់ក្រុមហ៊ុន Hibbol Group កម្ពុជានោះគឺជាការកសាងធនធានមនុស្សលើមូលដ្ឋាន4យ៉ាងសំខាន់សំខាន់គឺសុខភាពមិត្តភាពសមត្ថភាពនិងលទ្ធភាពក្រុមអ្នកដឹកនាំបានបង្កើតនូវវគ្គបណ្ដុះបណ្ដាលជាច្រើននៅក្នុងនោះគឺមាន HIB University ចាស់គឺជាវគ្គបណ្ដុះបណ្ដាលធំមួយដែលធ្វើឡើងជារៀងរាល់3ខែម្ដងហើយនៅខែមករាឆ្នាំ2016នេះវគ្គបណ្ដុះបណ្ដាល HIB University លើកទី4នេះត្រូវបានបង្កើតឡើងនៅឯស្ថាបគារ Nagawa ដែលមានសិក្ខាកាមចូលរួមប្រមាណជា300នាក់ដែលជាដៃគូពាណិជ្ជកម្មរបស់ក្រុមហ៊ុនផងដែរចា៎ចាសសូមអរគុណនេះគឺជាវគ្គទី1នៃការជម្រាបជូននៅព័ត៌មានសេដ្ឋកិច្ចចានៅវគ្គក្រោយលោកអ្នកនឹងបានជួបនៅព័ត៌មានសេដ្ឋកិច្ចជាច្រើនទៀតរួមជាមួយនឹងព័ត៌មានសេដ្ឋកិច្ចអន្តរជាតិផងដែរចាខណៈនេះសូមពេលអនុញ្ញាតសម្រាប់បន្តិចសិន